cái tháp đang prang riêng thở ấy mẹ ao cò là ham thầy chị nên tụ cất tiền tiêu cất ấy này tê riêng nu thầy chị nhóm ăn cất ấy trơn thế nhóm prang tờ riêng đã hôi blòng cho ban tê bề hay ban là hai đồ cò tờ riêng nằm bình ta đời xa tờ chi phiệp cò pê nhóm có ban tờ riêng nằm bình hái tơ một blòng của bạn thầm bìnhជាគ្រូបង្រៀនក្នុងសាលាបឋមសិក្សាម្នាក់ក្នុងខេត្តបន្ទាយមានជ័យស៊ីនិតព្យាយាមណាស់ក្នុងការតាមចាប់ឱកាសដើម្បីទទួលបានការសិក្សារហូតមកបទពិសោធន៍នេះធ្វើឲ្យនាងយល់ថាការផ្តល់ឱកាសបន្តដល់ក្មេងៗជំនាន់ក្រោយនៅក្នុងសហគមន៍ដែលនាងរស់នៅពិតជាសំខាន់ហើយវាក៏ជាមូលហេតុដែលធ្វើឲ្យនាងចង់បង្កើតបណ្ណាល័យមួយឡើងពេលទៅរៀនវិទ្យាល័យហ្នឹងសិស្សមកពីបឋមសិក្សាខ្ញុំមានតែ6នាក់ឯងហើយសុទ្ធតែជាសិស្សស្រីទៀតអ្នកខ្លះគាត់ក៏បានឈប់រៀនទៅថៃអ្នកខ្លះទៀតមានគ្រួសារទៅរៀបការអីណាទៅសាច់ពាក្យគ្រួសារពេលហ្នឹងគឺប៉ាខ្ញុំគ្រោះថ្នាក់ពីការងារសំណង់ទៅគាត់បាក់ជើង cái tháp đang prang riêng thở ấy mẹ ao cò là ham thầy chị nên tụ cất tiền tiêu cất ấy này tê riêng nu thầy chị nô thư ca thầm đá tụ ca sầm năng ấy tàu thầy chị cái thà tế bậc cô nhom trăng riêng hay nhom prang thầy chị ពេលខ្លះមកផ្ទះចឹងអត់មានអីញ៉ាំបាយទេម៉ែគាត់ច្រាំប្រហុកទៅដាក់នឹងឆ្នាំងទៅញ៉ាំបាយទៅខែភាសាបែបនេះគឺលេចអស់ហ្មងហើយពេលខ្ញុំទៅរៀនពេលខ្លះសើមពាក់កណ្ដាលខ្លួនសើមសភៅទៅលុយកង់ទៅខ្ញុំបានប្រាប់កូនទាំងអស់គ្នាថាប៉ាជួយកូនឯងត្រឹមនេះឯណាប៉ាអស់លទ្ធភាពហើយកូនឯងដើរទៅមុខទៀតបានខ្លួនឯងដើរចោះកូនទៅណាក៏ទៅចោះដល់ណាក៏ដល់ទៅដើម្បីថាអនាគតខ្លួនឯងពេលចាប់ទី12ខ្ញុំជាសិស្សនិទេស B ម្នាក់នៅក្នុងសាលាហើយពេលហ្នឹងបានអាហារូបករណ៍រៀនខាងផ្នែកបរិញ្ញាបត្រជីវវិទ្យានៅភូមិន្ទភ្នំពេញតែដោយសារតែជីវភាពខ្សត់ខ្សោយឪពុកម្ដាយខ្ញុំក៏បានដាក់ជំរឿនខ្ញុំមួយថាតើកូនឯងអាចប្រឡងគ្រូបានអត់ចឹងខ្ញុំក៏សម្រេចចិត្តទៅប្រឡងគ្រូបឋមសិក្សានៅខាងសេរីសុភ័ណ្ឌហើយក៏ជាប់ធ្វើការជាគ្រូបរិញ្ញាបត្រដល់សប្តាហ៍ថ្ងៃបងពេលខ្ញុំទៅរៀនគ្រូកុសលអ្វីដែលខ្ញុំផ្លាស់ប្ដូរការគិតច្រើនជាងគេនឹងគឺសភៅបងខ្ញុំបានអានសភៅរបស់សិស្សច្បងម្នាក់ដែលគាត់និយាយអំពីការជំរុញកុមារឲ្យអានសភៅនៅបឋមសិក្សាពេលអានហ្នឹងខ្ញុំមានអារម្មណ៍ថាខ្ញុំចង់បង្កើតបណ្ណាល័យមួយគឺជាការផ្ដល់នូវចំណេះដឹងហើយបានចែកចាយដល់ក្មេងទូទៅនៅក្នុងភូមិស្រុកមានសួរសំណួរហើយចាំយើងអានសភៅនៅពេលដែលខ្ញុំបានឃើញភេកក្លាហាន9បានសភាបងម្នាក់ដែលគាត់ធ្វើបណ្ណាល័យនៅក្នុងខេត្តបន្ទាយមានជ័យហ្នឹងខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាការងារដែលខ្ញុំចង់ធ្វើហ្នឹងគឺចាប់ផ្ដើមមានពន្លកឲ្យយើងបានសិក្សាស្រាវជ្រាវបន្ថែមទៀតហើយបងអញ្ចឹងខ្ញុំក៏បានតាក់ទងទៅគាត់សួរអំពីព័ត៌មានក៏ដូចជាវិធីសាស្ត្រក្នុងការគ្រប់គ្រងនិងបង្កើតបណ្ណាល័យរបស់គាត់កូនថាបើខ្ញុំចង់ធ្វើបណ្ណាល័យខ្លួនឯងធ្វើឯណាដល់ពេលនេះទៅបានគេនិយាយមិននិយាយក្នុងនៃភូមិមិនទេគេសុំបានសាលាចូលទៀននោះក៏គេធ្វើក្នុងនោះទៅគេចង់ឲ្យក្មេងចេះឲ្យក្មេងដឹងគឺល្អខ្ញុំក៏ចូលរួមក៏ប៉ុន្តែថាលទ្ធភាពខ្ញុំសម្រាប់ជួយកូនតទៅទៀតអត់មានចេះណាតែថាកូនអាចធ្វើខ្លួនឯងបានធ្វើចោះមិនមានបញ្ហាទេបើគេមកគេសួរថានេះបានលុយតែឃើញតែស្អីគេសួរតែបានលុយថាទេបងអូនខ្ញុំគេជួយក្មេងៗកុំឲ្យដើរលេងទេចេះហើយខ្ញុំក៏ចាប់ផ្ដើមរៃអង្គាសុំមិត្តភ័ក្តិហើយមានមិត្តភ័ក្តិផ្សេងៗតាមជំរំអ្នកអាននៅក្នុងខេត្តអញ្ចឹងគាត់បានផ្ញើសភៅមកឲ្យហើយថវិកាពីបណ្ណាល័យមួយចំនួនមានសប្បុរសជនឲ្យហើយក៏ប្រាក់ខែខ្លួនឯងហ្នឹងក៏បែងចែកបន្តិចបន្តួចដើម្បីបរិច្ចាគទៅក្នុងបណ្ណាល័យទិញសភៅទិញខ្មៅដៃគំនូររូបភាពឲ្យក្មេងៗហើយមួយវិញទៀតខ្ញុំបានប្រាប់ទៅកាន់អ៊ំមេភូមិអំពីការបង្កើតបណ្ណាល័យរបស់ខ្ញុំហើយនឹងលោកគ្រូអ្នកគ្រូនៅសាលានេះផ្ទាល់ថាបងខ្ញុំមានបណ្ណាល័យចល័តមួយបើសិនជាតនេះអាចឲ្យក្មេងៗនៅថ្ងៃអាទិត្យមកអានបានបងគេអត់បានបង្កលក្ខណៈអុយយើងជាអ្នកដឹកនាំជាអ្នកគ្រប់គ្រងមានការលំបាកដោយសារគេព្រោះគេចេះគេយកចំណេះវិជ្ជានេះមកអនុវត្តមកប្រព្រឹត្តមកធ្វើគឺត្រូវការគ្រប់គ្រងគឺខ្ញុំគ្រប់គ្រង 100% វាកាត់បន្ថយចេះនៅផ្ទះវាមើលទូរស័ព្ទចាវាមើលទូរទស្សន៍តែពេលបានមករៀនចាស់វាល្អជួយអរអ្នកគ្រូដែរចេះព្រោះយើងអាចបានចំណាយលុយណាក់100ផងសម្រាប់ទីតាំងដែលខ្ញុំដាក់សភៅរងថ្ងៃខ្ញុំហៅថាជាបណ្ណាល័យចល័តវាជារូបភាពមួយដែលយើងគិតថាវាតូចតាចប៉ុន្តែវាផ្ដល់នូវអត្ថន័យធំធេងសម្រាប់អ្នកខ្វះខាតទេបងអញ្ចឹងការដែលយើងបរិច្ចាគចូលនៅក្នុងការងារសង្គមអ្វីមួយវាផ្ដល់នៅក្តីសង្ឃឹមហើយតម្លៃដល់យើងហើយវាអាចជួយដល់ក្មេងៗចំនួនក្រោយហើយខ្ញុំជឿថាប្រជាជនដែលនៅក្នុងតំបន់មួយគួរតែជាអ្នកដែលជួយស្រោចស្រង់កូនចៅនៅក្នុងទីកន្លែងខ្លួនឯងឲ្យល្អប្រសើរបងនេះជាការចាប់ផ្ដើមមួយដ៏ល្អរបស់ស៊ីនិតចុះអ្នកទាំងអស់គ្នាវិញនឹកឃើញនៅថាចង់ជួយអភិវឌ្ឍសហគមន៍របស់អ្នកដោយរូបភាពបែបណា